Cho mong bốn mưa là lực của bao dương rịch miệt chà đôi bình bao cái sọm chân. Cha lời dương màu sai chầm nào từng ọc khía trong đăng thà mùi thức ngay thông banประมาณ gram đây. Cha lời dương tia sân á cầm toàn a tiên mà sân cất lê bóng bốn. Ở lực ní cứ dương đâm bùi thông chà ô bà tha tùm hôm thông ó trâm 8 kg chà khănระยะពេល45ថ្ងៃបងប្អូនអញ្ចឹងហើយក្នុងមួយថ្ងៃឥឡឹកនេះកើនទម្ងន់បានប្រមាណដែរចាំមើលវីដេអូនេះចប់កុំភ្លេចដាក់ចម្លើយឲ្យនាងខ្ញុំម្នាក់មួយផងណាចាំបងប្អូនដែលគាត់មានកូនរៀននៅសាលាបឋមសិក្សាចាអាចដាក់ចំណោទនេះសួរទៅគាត់លេងបានចាហើយស្វាមីនាងខ្ញុំគឺគាត់ដល់ពេលដាក់ជីចានេះគឺជាតិចនិចដើម្បីឲ្យឥឡឹកហ្នឹងមានផ្លែធំលូតលាស់បានល្អហើយមានរសជាតិឆ្ងាញ់ចាជំរាបសួរបងប្អូនទាំងអស់គ្នាជួបជាមួយនាងខ្ញុំលក្ខណៈនៅប្រទេសជប៉ុនទៀតហើយចាថ្ងៃនេះគឺមេឃរលឹមបងប្អូនចាអញ្ចឹងហើយយើងក៏ទៅលេងសួនក្រោយផ្ទះនៅពេលល្ងាចចាឲ្យតែមកលេងម្ដងហ្នឹងមិនបានដើរមើលធម្មតាទេបងប្អូនគឺថាមកធ្វើនេះធ្វើនោះចាពេលនេះគឺជាពេលដាក់ជីម្សៅសាច់ត្រីចាជីហ្នឹងគឺមានក្លិនឈ្ងុយដូចជាសាច់ត្រីអញ្ចឹងចាគេផ្សំពីសាច់ត្រីសុទ្ធតែម្ដងហើយក៏ដូចជាឆ្អឹងត្រីបងប្អូនចាជាប្រភេទជីបែបធម្មជាតិដែលជួយឲ្យឪឡឹករបស់យើងនឹងរឹងមាំចាលូតលាស់បានល្អមានផ្លែធំធំចាធ្វើឲ្យដំណាំរបស់យើងនឹងមានផ្លែច្រើនជាពិសេសគឺមានរសជាតិផ្អែមឆ្ងាញ់ចាដើមម្លឹកដែលយើងដាំនេះក្នុងមួយគង់គឺយើងទុក4ដើមបងប្អូនហើយនៅក្នុងមួយដើមហ្នឹងគឺយើងទុកតែមួយផ្លែទេឬក៏នៅក្នុង4ដើមហ្នឹងគឺយើងទុកតែ2ផ្លែចាបើចង់បានផ្លែធំទុកតែ2ទេបងប្អូនអញ្ចឹងហើយយើងត្រូវតែកាត់ផ្លែចេញខ្លះចានេះខ្ញុំប្រាប់គាត់ថាទីមទៅជាន់ផ្លែឪឡឹកលើហើយបងប្អូនមើលនេះចាខំបានផ្លែប៉ុណ្ណេះហើយបើសិនជាជាន់នឹងទៅចប់ហើយចាម្សិលមិញហ្នឹងឃើញក្តាប់ប៉ុណ្ណេះសោះបងប្អូនចាគ្រាន់តែម្លងបានមួយថ្ងៃបងប្អូនមើលនេះចាខុសគ្នាហើយមួយជួននេះមាន3ផ្លែចាមួយដើមហ្នឹងគឺមាន3ផ្លែតែម្ដងអញ្ចឹងយើងត្រូវតែសម្រាប់ចិត្តទុកតែមួយផ្លែទេដើម្បីឲ្យផ្លែខាងដើមគេនឹងធំចាអញ្ចឹងហើយត្រូវតែកាត់ផ្លែនឹងចេញចាយើងកុំស្ដាយបងប្អូនបើសិនជាមិនអញ្ចឹងទេគឺឥឡឹកយើងផ្លែចេញមកតូចតូចព្រោះជីវជាតិវាត្រូវទៅចិញ្ចឹមផ្លែទាំងអស់ហ្នឹងដោយបងប្អូនដឹងហើយថាឥឡឹកនៅក្នុងមួយថ្ងៃគឺរីកមាឌលឿនមែនតែនហើយកើនទម្ងន់ចាអញ្ចឹងហើយបើមិនឆាប់កាត់ទេគឺផ្លែទាំងអស់ហ្នឹងក្រិនចាគឺជីវជាតិចែកទៅ3ផ្លែចា2ផ្លែអីចឹងទៅចានៅឆ្នាំងទី14ឬក៏ទី15វាចេញផ្លែមកពីអញ្ចេះចាយើងជ្រើសរើសយកផ្លែឪឡឹកដែលល្អទុកហើយផ្លែណាដែលវាអញ្ចេះអីគឺយើងកាត់ចេញចាកាត់វាចោលបងប្អូនចានេះគេដាក់ទ្រាប់ផ្លាស្ទិកអញ្ចឹងដើម្បីកុំឲ្យវាខូចរាងឪឡឹករបស់យើងចានៅជប៉ុនគេមានលក់នៅទីផ្សារយើងទៅទិញយកមកចាខាងនេះបាន2ដែរបងប្អូនអញ្ចឹងត្រូវតែកាត់មួយចានេះជួយមើលគ្នាបងប្អូនមិនដឹងថាមួយណាផ្លែមូលជាងចាបើផ្លែណារាងកពិតឬក៏វាអីបន្តិចតួចគឺយើងកាត់ចោលទៅចាខំនាំគ្នាផ្អៀងផ្អងមិនដឹងជាកាត់មួយណាទុកមួយណីទេចាចាដាំម្លឹកគឺសុបាយដែរបងប្អូនចានៅពេលដែលយើងកាត់នឹងនាំគ្នាសើចចាសង្ស័យតែកាត់ច្រឡំផ្លែមូលចាទុកផ្លែវាអីចប់ត្មងបងប្អូនចាខាងនេះវិញគឺបានមកគូចាប៉ុណ្ណេះហើយចាឥឡូវឃើញតែប៉ុណ្្នឹងទេឡើងធ្ងន់ឡើងកដុកណាបងប្អូនចាហើយយើងត្រូវដាក់ជ័រអញ្ចឹងទ្រាប់វាចានេះបងប្អូនមើលផ្ទៀងជាមួយដៃនាងខ្ញុំបានប៉ុណ្ណេះហើយពណ៌របស់វាគឺប្រែប្រួលចាដំបូងឃើញរាងពណ៌បៃតងខ្ចីប៉ុន្តែពីមួយថ្ងៃទៅមួយថ្ងៃទៅជារាងពណ៌ខ្មៅចាកាន់តែធំខ្លាំងកាន់តែពណ៌ខ្មៅតែម្ដងបងប្អូនចាម្សិលមិញនឹងខ្ញុំថតទុកឲ្យបងប្អូនមើលនេះចាតូចប៉ុណ្្នឹងទេដល់តែថ្ងៃនេះចាឡើងប៉ោងលឿនមែនតែនចាឡើងគួរឲ្យភ្ញាក់ផ្អើលហើយដាំម្លឹកហ្នឹងគឺថាសបាយភ្នែកមើលណាបងប្អូនចាផ្លែមូលតែម្ដងចាឡើងខ្ជូតគួរឲ្យស្រឡាញ់មែនតែនចាបងប្អូនមើលផ្លែនេះម្សិលមិញនឹងខ្ញុំថតទុកហើយឥឡូវយើងមើលមកគឺរាងធំជាងមុនចេះចាហើយយើងដាក់ទ្រាប់វាចាទាញវារៀងប្រឈរបន្តិចទៅផ្អៀងម្ដងបន្តិចម្ដងបន្តិចតងឪឡឹកហ្នឹងគឺវាវែងទៅបងប្អូនចាឥឡូវយើងយកដុំថ្មមកដាក់ពុតកន្លែងចុងវាឲ្យបត់ទៅខាងក្រោយវិញចា U turn ណាបងប្អូនចាបកក្រោយវិញហើយដោយសារតែកន្លែងនេះគឺយើងក្រាលរាងខ្លីដែរហើយស្ពតមិញនេះខ្ញុំគាត់កាន់ដុំថ្មបងប្អូនចានាំគ្នាប្រអាប់គ្នាសើចថាតធ្លាក់ចំម្លឹកដឹងតែចោលលុយហើយដឹងតែពុះបាននៅកន្លែងហ្នឹងតែម្ដងចាយើងមានដែកសម្រាប់គៀបកស៊ូក៏ដូចជាដុំថ្មចាយកមកពុតវាអញ្ចេះឯងបងប្អូនចាសម្រាប់អារម្មណ៍នាងខ្ញុំនៅពេលដែលឃើញផ្លែឪឡឹកមូលអញ្ចេះអូនិយាយពីថាបងប្អូនអើយចាឡើងរំភើបតែម្ដងចាអត់ហ៊ានប៉ះខ្លាំងអីទេចាខ្លាចវាជាប់ខ្លាចវាក្រិនអញ្ចឹងហើយគ្រាន់តែយកដៃទៅប៉ះស្ទាបតិចបងប្អូនចានេះឆ្នាំទៅគឺពួកយើងដាំចោលនៅដីមួយកន្លែងទៀតបងប្អូនអត់បានឃើញវាលូតលាស់អញ្ចេះទេចាស្រាប់តែឃើញគឺផ្លែទុំតែម្ដងចាធំតែម្ដងណា
ចាឆ្នាំនេះគឺពិសេសមែនទែនគឺយើងបានឃើញផ្ទាល់ភ្នែកហើយបានបង្ហាញជូនបងប្អូនទៀតចានេះរលឹកថ្ងៃនេះហើយនឹងខ្ញុំថតម្សិលមិញចាពណ៌វិញចេះឯងរៀងស្រាលជាងថ្ងៃនេះបន្តិចចាពេលវានៅក្តឹបហ្នឹងគឺវាមានពណ៌រាងបៃតងខ្ចីចាប៉ុន្តែនៅពេលដែលវាធំទៅមូលឡើងខ្មៅបងប្អូនចាពូជរលឹកខ្មៅចាមើលទៅដូចមានអារម្មណ៍ថាខ្លួនឯងនៅពីក្រោមដើមរលឹកណាបងប្អូនចាស្ពមនេះខ្ញុំក៏ដាក់ជីឲ្យដំណាំនៅខាងនោះហើយនឹងខ្ញុំមកបង្ហាញទៅសក់បងប្អូនចាមើលនេះចាតាមួយថ្ងៃពីរថ្ងៃគឺវែងបានប៉ុណ្ណេះហើយឡើងត្រង់ភ្លឹងចេះចាព្រឹកមិញហ្នឹងគឺយើងបេះមួយហើយចាវែងជាងនេះរៀងធំជាងនេះទៀតបងប្អូនហើយមួយនេះគឺយើងអត់ទាន់បេះទេគឺថ្ងៃស្អែកបានយើងបេះចាតសក់របស់ជប៉ុនហ្នឹងគឺថាវែងចឹងឯងហើយវាមានបន្លាស្រួចចាយកទៅធ្វើជ្រក់ដាក់ជាមួយនឹងទឹកខ្មេះងាយស្រួលរបស់ជប៉ុនណាចាអូជូរជ្រះឆ្ងាញ់មែនតើបងប្អូនចាត្រាំវាប្រហែលជា3ម៉ោង4ម៉ោងអីចាកលេចមកខាងនេះគឺដើម zucchini បងប្អូនចាមើលនេះស្លឹករបស់វានឹងគឺឡើងធំតែម្ដងហើយស្លឹកវាមានរាងសចាមិនមែនពណ៌បៃតងសុទ្ធទេហើយបងប្អូនមើលផ្លែគេណែអូយចាឡើងខ្ជូតគួរឲ្យស្រឡាញ់មែនតើចាទំនងបងប្អូនយកទៅធ្វើសាច់អាំងធ្វើអីឆ្ងាញ់ណាស់ចាទុកបន្តិចទៀតបានយើងបេះហើយនឹងខ្ញុំចូលចិត្តយកដៃទៅដាក់អញ្ចេះចាព្រោះអីឃើញស្លឹកនឹងឡើងធំពេកចាឡើងខ្នាញ់មែនតើចាឥឡូវយើងមកមើលផ្កាលីលីចានេះមានក្លិនក្រអូបចេញមកហើយបងប្អូនផ្កាហ្នឹងគឺមានពណ៌ស្អាតខ្លាំងមែនតើនឹងខ្ញុំចូលចិត្តណាស់ចាដោយសារតែមេឃសតុំគ្នាចង់រីកប្រហែលថ្ងៃហើយតែរីកអត់បានចាឥឡូវនេះគឺថារីកទាំងភ្លៀងអញ្ចឹងតែម្ដងទៅកុំឲ្យខាតពេលចាបងប្អូនមើលនេះចាល្មមគឺយើងអាចកាត់យកទៅដាក់តាំងនៅក្នុងផ្ទះបានប៉ុន្តែគឺយើងអត់កាត់ទៅទេបងប្អូនដោយសារតែស្ដាយចាចង់ទុកមើលនៅសួនបន្លែក្រោយផ្ទះអញ្ចេះពេលមកល្ងាចចាផ្កានៅផ្ទះឥឡូវគឺរីកច្រើនចាផ្កាលីលីនឹងគឺច្រើនបាច់មែនទែនបើដាក់តាំងផ្ទះគឺអត់អស់ទេបងប្អូនចាចង់ទៅតាំងនៅខាងក្រៅអញ្ចឹងឯងចាមានបងប្អូនគាត់ខមមិនថាមើលទៅឃើញធម្មជាតិចាមានផ្កាមានអីអញ្ចឹងមានអារម្មណ៍ថាស្រស់ស្រាយខ្លាំងមែនទែនចាដូចជាឱសថធម្មជាតិចាមិនបាច់លេបថ្នាំក៏ជាដែរចាបើសិនជាយើងឈឺល្មមគឺថាមើលទៅទេសភាពនឹងក៏ជាដែរបងប្អូនចាដូចបងប្អូនគាត់មានប្រសាសន៍ហ្នឹងគឺត្រឹមត្រូវសម្រាប់នាងខ្ញុំផ្ទាល់ដែលរស់នៅក្នុងបរិស្ថានធម្មជាតិបែបនេះចាស្រស់ស្រាយជារៀងរាល់ថ្ងៃគឺអត់ដែលឈឺធ្ងន់អីទេបងប្អូនចាហើយកម្រថាផ្ដាសាយធ្ងន់ធ្ងរនិយាយទៅអត់លេបថ្នាំក៏ជាដែរបងប្អូនចាបើសិនជាអាកាសធាតុប្រែប្រួលអីបន្តិចតួចចាប្រែប្រួលសម្លេងប៉ុន្តែនាងខ្ញុំអត់ឈឺទេហើយញ៉ាំទឹកតែក្តៅអ៊ុនមកចាញ៉ាំទឹកឲ្យបានច្រើនទៅគឺជាហើយនាងខ្ញុំកម្រលេបថ្នាំបងប្អូនព្រោះអីបរិយាកាសនៅទីនេះគឺអត់មានក្លិនផ្សែងឡានច្រើនហើយអត់មានធូលីហុយពេញហ្នឹងទេចានិយាយទៅស្រឡះតែម្ដងចាឥឡូវស្ពមមិញនេះខ្ញុំក៏ដាក់ជីឲ្យដើមពពាយបងប្អូនយើងដាំនៅកន្លែងហ្នឹងចាដោយសារតែចូលចិត្តការដាំដុះហើយឲ្យតែមានពេលគឺយើងឆ្លៀតមកហើយទោះបីជាមានភ្លៀងរលឹមក៏ដោយក៏មកដែរបងប្អូនចាភ្លៀងគឺមិនជាបញ្ហាចោតទេសំខាន់គឺសុបាយបងប្អូនចាទទួលឆាត់មកហ្នឹងគឺមកមើលចាមកមើលចុះមើលឡើងហ្នឹងក៏បានធ្វើបន្ថែមទៀតដែរចាដំបងឡើយហ្នឹងគឺថាមកតែមួយផ្លេតទេបងប្អូនអត់បានយកអាវភ្លៀងមកចាយើងនាំគ្នាទទួលឆាត់ចាម្នាក់មួយមកដើរចុះដើរឡើងចាចេះតលពឹសដៃបងប្អូនអើយចាឈូសស្មៅឈូសអីអញ្ចឹងទៅចានេះខ្ញុំចង់បង្ហាញបងប្អូនបន្តិចយើងដាំពពាយថ្ងៃមុនហ្នឹងគឺបានប៉ុណ្ណេះហើយចាបានកម្ពស់ប្រហែលជាកន្លះចាមបងប្អូនបន្តិចទៀតគឺយើងដាក់សណាញ់ឲ្យវាតោងឡើងចាបដោះច្រើនគួសមដែរចាំមើលបានផ្លែប្រមាណទៅឆ្នាំនេះហើយកលេចមកខាងនេះគឺដំឡូងជ្វាចាយើងដាំប្រភេទពូជបេនីហារូកាគឺវាដុះលូតលាស់មើមធំចាមានរសជាតិផ្អែមឆ្ងាញ់ហើយតងដំឡូងជ្វារបស់ជប៉ុនយកទៅឆាជាមួយប្រេងខ្យងចារសជាតិឆ្ងាញ់ខ្លាំងណាស់បងប្អូនចាបងប្អូនបានទស្សនាវីដេអូរបស់នាងខ្ញុំកាលពីឆ្នាំមុនណាចាយើងឧស្សាហ៍ញ៉ាំមែនទែនចាឥឡូវនេះវីដេអូរបស់នាងខ្ញុំក៏ដល់ទីបញ្ចប់ហើយអរគុណច្រើនសម្រាប់ការជួយ share ចែករំលែកចាយើងជួបគ្នានៅវីដេអូក្រោយណាជម្រាបលាបាយបាយ